ប្រមិត្តជាទីមេត្រីព្រមមិត្តនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រមិត្តអល់បានស្នងតាមដានជាមួយ NC Channel ដើម្បីទទួលបានព្រមមានផ្សេងៗថ្មីៗសូមប្រមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា